អង្គការវត្តអេតនិងអង្គការ WWF កម្ពុជាបានសហការគ្នាតាំងពីឆ្នាំ2017ដល់ឆ្នាំ2020ក្រោមគម្រោងមួយឈ្មោះថាបរិស្ថានស្អាតជាប្រវត្តិមានសុខភាពល្អនៅក្នុងតំបន់គោលដៅចំនួន10នៅក្នុងស្រុកសម្បូរខេត្តកញ្ចេះតាមរយៈរបាយការណ៍មួយរបស់អង្គការ UNICEF កម្ពុជាគេបានរកឃើញថាស្រុកសម្បូរគឺជាស្រុកមួយក្នុងចំណោមស្រុកដទៃទៀតនៅក្នុងខេត្តកញ្ចេះដែលមានអត្រាក្មេងមានជំងឺក្រិនក្រេះហ្នឹងច្រើនជាងគេហើយការកើតជំងឺក្រិនក្រេះរបស់កុមារហ្នឹងគឺដោយសារតែគាត់រស់នៅក្នុងស្ថានភាពអនាម័យមិនល្អហើយគាត់បរិភោគទឹកដែលគ្មានសុវត្ថិភាពអញ្ចឹងហើយបានជានៅក្នុងឆ្នាំ2017អង្គការវត្តអេតកម្ពុជាបានសម្រេចបេសកកម្មរបស់ខ្លួនក្នុងការចូលរួមចំណែកលើកកម្ពស់ការយល់ដឹងក្នុងវិស័យទឹកស្អាតនិងអនាម័យនៅក្នុងខេត្តកញ្ចេះដើម្បីលើកកម្ពស់ការយល់ដឹងក្នុងវិស័យទឹកស្អាតនិងអនាម័យយើងក៏បានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរឃុំស្រុកខេត្តដើម្បីចូលរួមក្នុងការលើកកម្ពស់ការយល់ដឹងក្នុងវិស័យទឹកស្អាតនិងអនាម័យក៏ដូចជាការកសាងសមត្ថភាពទៅដល់អាជ្ញាធរឃុំស្រុកជាដើមនោះផងដែរដើម្បីចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងសមត្ថភាពនិងភាពជាអ្នកដឹកនាំក្នុងវិស័យទឹកស្អាតនិងអនាម័យអង្គការ Water Aid កម្ពុជាបានសហការគ្នាក្នុងភាពជាដៃគូជាមួយរាជរដ្ឋាភិបាលវិស័យឯកជនអាជ្ញាធរមូលដ្ឋានអង្គការសហគមន៍រួមមានសហគមន៍ព្រៃឈើនិងនេសាទសហគមន៍កសិកម្មនិងអ្នកផលិតសម្ភារៈទឹកស្អាតនិងអនាម័យសហគមន៍និងអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកដូចជាអង្គការអភិវឌ្ឍជំនាញទឹកស្អាតនិងអនាម័យ VOS SDO និង Center for Sustainable Water ក្រៅពីនេះអង្គការ Water Aid ក៏បានធ្វើការអភិវឌ្ឍជំនាញនិងផ្តល់ចំណេះដឹងសម្រាប់វិស័យទឹកស្អាតនិងអនាម័យដល់ដៃគូពាក់ព័ន្ធដូចជាមន្ទីរអភិវឌ្ឍជនបទក្រុមការងារបច្ចេកទេសថ្នាក់ស្រុកអង្គការសហគមន៍ក្រុមអ្នកផលិតសម្ភារៈអនាម័យក្នុងសហគមន៍ជនបង្គោលអនាម័យភូមិតាមរយៈការបង្ហាញនូវគំរូនិងវិធីសាស្ត្រសមស្របថ្មីៗសម្រាប់ការផ្តល់សេវាអនាម័យប្រកបដោយនិរន្តរភាពនិងបរិយាបន្នដើម្បីឲ្យមានការផ្លាស់ប្តូរឥរិយាបថរបស់ប្រជាពលរដ្ឋនៅតាមតំបន់ដាច់ស្រយាលនិងប្រឈមខ្លាំងនៅក្នុងស្រុកសម្បូរជំនាញទឹកស្អាតនិងអនាម័យបានសហការជាមួយអង្គការវត្តអេតកម្ពុជាផ្ដល់ជាវគ្គបណ្ដុះបណ្ដាលនិងការផ្ដល់ប្រឹក្សាទាក់ទងជាមួយនឹងការផលិតនៅសម្ភារៈទឹកស្អាតនិងអនាម័យនិងការគ្រប់គ្រងជំនួយដល់ក្រុមផលិតដែលនៅក្នុងតំបន់នៅក្នុងវគ្គបណ្ដុះបណ្ដាលនិងការផ្ដល់ប្រឹក្សានេះដែរបានបញ្ចូលទាក់ទងជាមួយនឹងទឹកស្អាតនិងអនាម័យសម្រាប់អ្នកទាំងអស់គ្នាដើម្បីឲ្យក្រុមអ្នកផលិតធ្វើយ៉ាងណាផលិតនៅផលិតផលរបស់គាត់ដូចជាបង្គន់អនាម័យដើម្បីឲ្យបង្គន់នេះគឺអាចប្រើប្រាស់បានទាំងអស់គ្នាគាត់បានគ្រប់គ្រងភាគច្រើនគឺគាត់គ្រប់គ្រងទៅលើសមត្ថភាពក៏ការកសាងសមត្ថភាពដូចជាមន្ត្រីសាលាស្រុករបស់ខ្ញុំដូចមានការខ្វះខាតហើយសមត្ថភាពវិញគឺនៅមានកម្រិតអញ្ចឹងហើយខាងវត្តអេតគាត់ជួយគ្រប់គ្រងលើចំណេះដឹងច្រើនដូចថាពាក្យប្រុសបដាអីច្រើនហើយមួយទៀតយើងបានចូលរួមទស្សនកិច្ចសិក្សាជាមួយវត្តអេតយើងបានចូលរួមសិក្ខាសាលាវគ្គប្រុសបដាផ្សេងៗដើម្បីបង្កើនលទ្ធភាពក្នុងការទទួលបានសេវាកម្មផ្គត់ផ្គង់ទឹកស្អាតអង្គការ Water Aid បានធ្វើការគាំទ្រជាថវិកានិងជំនាញនិងពង្រឹងសមត្ថភាពដល់ម្ចាស់ស្ថានីយ៍ផលិតទឹកស្អាតទឹក20លីត្រក្នុងសហគមន៍ផងដែរចូលទៅលើស្ថានីយ៍បាទស្ថានីយ៍ទឹកស្អាតហ្នឹងគឺវត្តអេតគឺបានគេចិត្តទុកដាក់ក៏ដូចជាមានការបណ្ដុះបណ្ដាលបន្ថែមដើម្បីឲ្យសហគ្រិនមានបច្ចេកទេសខ្ពស់ការផលិតទឹកស្អាតសម្រាប់ប្រើប្រាស់នៅក្នុងសហគមន៍ហើយក៏គាត់បានដឹកនាំដូចជារូបសម្បត្តិហើយនិងសហគ្រិនទៅទស្សនកិច្ចសិក្សានៅស្ថានីយ៍ផ្សេងដែលគេបានបង្កើតមុនបាទស្ថានីយ៍របស់យើងខ្ញុំហ្នឹងហើយក៏គេមានបច្ចេកទេសផ្លែកអញ្ចឹងគឺដើម្បីឲ្យសហគ្រិនយើងខ្ញុំនឹងមានទុនហើយក៏មានចំណេះដឹងបន្ថែមនៅលើការផលិតទឹកស្អាតសម្រាប់ប្រើប្រាស់ជូនសហគមន៍ ដើម្បីបង្កើនលទ្ធភាពនៃការទទួលបានសេវាកម្មទឹកស្អាតនិងអនាម័យឲ្យកាន់តែខិតជិតប្រជាពលរដ្ឋក្នុងសហគមន៍ជាពិសេសក្រុមជនងាយរងគ្រោះអង្គការ Water Aid យល់ឃើញថាមានតែការបង្កើនចំនួនធនធានមនុស្សនៅក្នុងតំបន់នោះស្រាប់ទេទើបធ្វើឲ្យមានការផ្តល់សេវាកម្មផ្នែកទឹកស្អាតនិងអនាម័យបានកាន់តែលឿននិងមានប្រសិទ្ធភាពដូចនេះហើយយើងក៏បានបង្កើតអ្នកស្ម័គ្រចិត្តសហគមន៍ក្នុងវិស័យទឹកស្អាតនិងអនាម័យក៏ដូចជាជនបង្គោលអនាម័យភូមិដែលមានទីលំនៅស្រាប់ក្នុងតំបន់គោលដៅ
អេតជួយនឹងគឺមិនមែនជួយដើម្បីវត្តអេតទេគឺជួយក្នុងសហគមន៍ចាសហគមន៍អ្នកបានផលអត់មែនវត្តអេតអ្នកបានផលទេចាក្នុងគ្រួសារមួយគាត់បានផលប្រយោជន៍ពីវត្តអេតដែលបានបញ្យល់គាត់យល់ដឹងអញ្ចឹងកាត់បន្ថយការមានជំងឺដែលបាត់បង់លុយកាក់គាត់ខ្ញុំយល់ថាអាហ្នឹងជាការងារពិសេសដ៏ល្អខ្ញុំគិតថាចំណុចដែលល្អឃើញมันអាចខ្វះបានត្រូវមានការផ្សព្វផ្សាយវិជ្រាបបាទការយល់ដឹងនឹងទៅដល់ទប់ប្រជាជនអញ្ចឹងបើប្រជាជនគាត់យល់ដឹងហើយអ្វីដែលជាគោលការណ៍យើងត្រូវធ្វើគឺអាចសម្រេចបាននៅក្នុងខេត្តកញ្ចេះយើងបានមើលឃើញថាប្រជាពលរដ្ឋភាគច្រើនគឺជាជនជាតិដើមភាគតិចដែលគាត់រស់នៅឆ្ងាយលទ្ធភាពនៃការទទួលបានសេវាកម្មទឹកស្អាតនិងអនាម័យនិងការយល់ដឹងលើវិស័យទឹកស្អាតនិងអនាម័យរបស់គាត់ក៏ក្នុងកម្រិតណាមួយដែរនិយាយរួមទៅនៅសម្បូរនឹងបញ្ហាជាងគេគឺភូមិសាស្ត្រហ្មងបើខាងអ្នកគ្រូខាងវត្តអេតគាត់ធ្លាប់ទៅគាត់ដឹងហើយដីគោកវិញមានចម្ងាយឆ្ងាយពីសាលាស្រុកឆ្ងាយរាប់រយគីឡូមុំទៅដល់សាលាឃុំមួយវិញទៀតបើថាឆ្លងទឹកវិញជាអាអែវឆ្លងពី3ថាទន្លេវិញទៅហុំវាប្រហែលជា6គីឡូអីហើយតំបន់នឹងសិតដាច់សញ្ញាសម្បូរដោយជាដើមភាគតិចប្រជាជននឹងការសិក្សារបស់គាត់នៅមានកម្រិតចំពោះការទម្លាប់ណាគ្រូតាក់ទងមួយទម្លាប់ពួកគាត់ឲ្យក្រោយផ្ទះគាត់ភូមិសាស្ត្រម្ដុំគាត់ដូចថាមានព្រៃរបស់អីគាត់អាចនិយាយថាគាត់អត់សូវគិតពីបង្គន់ពីអីចឹងគាត់អាចចូលព្រៃជាប្រចាំគាត់ចូលព្រៃចឹងទៅហើយពិបាកនិយាយប្រាប់គាត់តែយើងនៅតែផ្សព្វផ្សាយប៉ុន្តែឥឡូវគ្រាន់ថាគាត់បានយល់ដឹងមកចំនួនតូចប៉ុន្តែវាមិនទាន់បានច្រើនចាអ្នកប្រតិបត្តិយើងគាត់នៅមានកម្រិតតាក់ទងជាមួយនឹងការយល់ដឹងទៅលើការកត់ត្រាបញ្ជីស្នាមនិងការគ្រប់គ្រងចំនួនជាពិសេសគឺការផ្សព្វផ្សាយផលិតផលរបស់គាត់ទី1ការចែកចាយប្រជាពលរដ្ឋឬក៏ដីពោយើងនៅឆ្ងាយហើយលំបាកក្នុងការដឹកជញ្ជូនអញ្ចឹងគឺយើងពិភាក្សាគ្នាតើចំណុចណាមួយដែលវត្តអេតអាចជួយជំរុញពលឿនក៏បញ្ហាដែលជាដំណើរការបច្ចេកទេសរបស់សហគ្រិនអញ្ចឹងកន្លងមកយើងឃើញថាវត្តអេតគាត់ដឹកនាំអញ្ចឹងដល់សហគ្រិនយើងមិនទាន់ដំណើរការបានល្អគាត់នៅថ្មីថ្មោងហើយបច្ចេកទេសគាត់ក៏មិនសូវឆ្លៀសវៃមិនសូវច្រើនប្រមាណដែរបច្ចេកទេសគាត់ទៅធ្វើសហគ្រិនដែរអញ្ចឹងដៃគូយើងមានការគ្រប់គ្រងដឹកនាំយើងទៅសិក្សាទៅកន្លែងផ្សេងហើយនឹងចូលរួមវគ្គបណ្ដុះបណ្ដាលបច្ចេកទេសបន្ថែមទៀតបន្ទាប់ពីយើងបានអនុវត្តគម្រោងរយៈពេល3ឆ្នាំកន្លងមកយើងបានមើលឃើញការផ្លាស់ប្ដូរជាច្រើនការដែលយើងក៏សម្គាល់ដែរគឺជាឧទាហរណ៍កាលពីមុនប្រជាពលរដ្ឋនៅក្នុងតំបន់គោលដៅរបស់យើងគាត់ផឹកទឹកដែលមិនបានសម្រាប់មេរោគត្រឹមត្រូវដែលមិនបានដាំឬក៏ចម្រោះត្រឹមត្រូវគាត់ផឹកទឹកចេញពីប្រភពដូចជាទន្លេនឹងតែម្ដងហើយម្យ៉ាងទៀតគាត់បន្តបងពេលវាពេលការបត់ជើងនៅក្នុងព្រៃដែលនៅក្រៅផ្ទះរបស់គាត់ហ្នឹងនិយាយទៅស្ថានភាពអនាម័យរបស់គាត់គឺអត់សូវល្អប៉ុន្តែបន្ទាប់ពីយើងធ្វើការឲ្យរយៈពេល3ឆ្នាំនៅក្នុងតំបន់គោលដៅហ្នឹងមកយើងសង្កេតឃើញថាអេយ៉ាបតក្នុងការអនុវត្តក្នុងវិស័យទឹកស្អាតនិងអនាម័យរបស់គាត់មានការផ្លាស់ប្ដូរច្រើនគួរឲ្យកត់សម្គាល់មែនទែនក្នុងពេលបច្ចុប្បន្នប្រទេសកម្ពុជាក៏ដូចជាប្រទេសជាច្រើននៅលើពិភពលោកកំពុងតែទទួលការរាតត្បាតពីជំងឺ Covid-19 ហើយចំពោះអង្គការវត្តអេតយើងក៏បានធ្វើការយ៉ាងសកម្មជាមួយនឹងអាជ្ញាធរឃុំស្រុកឬក៏ខេត្តដូចជាការផ្ដល់ធនធានឬក៏ចំណេះដឹងពាក់ព័ន្ធមួយចំនួនទៅដល់ពួកគាត់ក្នុងការឲ្យពួកគាត់ចូលរួមផ្សព្វផ្សាយនិងទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 ជាពិសេសនោះគឺការលើកកម្ពស់ឲ្យមានការលាងសម្អាតដៃជាមួយនឹងសាប៊ូជាប្រចាំដើម្បីចូលរួមទប់ស្កាត់ទាំងអស់ក្នុងជំងឺ Covid-19ខ្ញុំថាបើសិនជាអាចសូមឲ្យអង្គការវត្តអេតហ្នឹងចាស់ជំនួយហ្នឹងជួយផ្ដល់ឲ្យអង្គការវត្តអេតហ្នឹងគាត់បានបន្តទៅមុខទៀតដើម្បីជួយដល់ស្រុកពិសេសជួយដល់សហគមន៍ប្រជាជនដែលនៅតំបន់ដាច់ស្រយាលគាត់ផ្ដល់ទាំងចំណេះដឹងទាំងជំនាញទាំងបទពិសោធន៍ទាំងការគ្រប់គ្រងជាថវិកាដល់ភូមិឃុំដែលគាត់បានចូលរួមប្រជុំអាហារសម្រន់សម្ភារៈអីផ្សេងបើសិនជាអង្គការវត្តអេតគាត់នៅបន្តបានតែប្រហែលឆ្នាំទៀតទៅហើយបានឃុំអីចឹងគាត់ចេះវិភាគថវិកាហើយគាត់អាចមានចំណេះដឹងខ្លះពីវត្តអេតទៅបន្ថែមទៀតអ្នកគ្រូដឹងហើយថាស្រុកនៅក្នុងមន្ត្រីសាលាស្រុកឬមួយក៏អាជ្ញាធរហ្នឹងការងារគាត់ផ្ដោតមិនមែនផ្ដោតទៅលើតែទឹកស្អាតនិងអនាម័យតែមួយទេគឺការងារទូទៅចម្រុះ
ដោយបើសិនជាអង្គការវត្តអេតគាត់ផ្ដោតលើតែមួយវិស័យឯងដូចជាទឹកស្អាតអនាម័យអញ្ចឹងមានន័យថាគាត់ច្បាស់លាស់រឿងនឹងមួយគាត់ធ្វើអីមួយក៏មានបច្ចេកទេសផងមានទាំងធនធានមនុស្សធនធានសម្ភារៈនិងថវិកាចំពោះឃុំស្រុកវិញមន្ត្រីក៏តិចតាមឃុំសម្បូរទៅដោយក្រុមប្រឹក្សាឃុំយើងរៀងចំណាស់ដែរហើយបទពិសោធន៍ចំណេះដឹងគឺនៅមានកម្រិតនៅឡើយជាកិច្ចការបន្តផងដែរយើងនៅតែបន្តការគ្រប់គ្រងទៅដល់អាជ្ញាធរឃុំស្រុកដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការសម្រេចឲ្យបានផែនការ ODS ថ្នាក់ឃុំឬក៏ថ្នាក់ស្រុករបស់គាត់ដែលគាត់បានដាក់មកហ្នឹងហើយជាការងារបន្តរបស់យើងផងដែរយើងនឹងចូលរួមក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ Covid-19 តាមរយៈការធ្វើការផ្សព្វផ្សាយនៅតាមមូលដ្ឋានការផ្ដល់ធនធានហើយជាកិច្ចការងារសំខាន់របស់យើងនោះគឺយើងនឹងចូលរួមក្នុងការលើកកម្ពស់វិសាការយល់ដឹងក្នុងវិស័យទឹកស្អាតនិងអនាម័យតាមរយៈការខិតខំប្រឹងប្រែងនិងការបដិញ្ញាចិត្តយ៉ាងមោះមុតកន្លងមកយើងសង្កេតឃើញថាសមត្ថភាពនៃក្រុមអ្នកផលិតសម្ភារៈអនាម័យសហគមន៍ស្ថានីយ៍ផលិតទឹកស្អាតមានការកើនឡើងគួរឲ្យកត់សម្គាល់ភាពជាម្ចាស់និងការបដិញ្ញាចិត្តរបស់អាជ្ញាធរមានការកើនឡើងហើយប្រជាពលរដ្ឋក្នុងតំបន់គោលដៅជាពិសេសក្រុមគ្រួសារជនងាយរងគ្រោះរបស់យើងក៏មានលទ្ធភាពទទួលបានសេវាទឹកស្អាតនិងអនាម័យកាន់តែច្រើនជាងមុនពិសេសជាងនេះទៅទៀតគម្រោងដែលយើងបានអនុវត្តកន្លងមកពិតជាបានចូលរួមចំណែកក្នុងការលើកកម្ពស់ប្រព័ន្ធអេកូឡូជីនិងស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងតំបន់ងាយរងគ្រោះតាមបណ្ដោយដងទន្លេមេគង្គ។